はい皆さんคนนี okay. are, Oliver, <PoS2> okay. Bal, ้ชีวะมาสมสวากมមកកันការសិក្សាភាសាជប៉ុនបាទនេះវិជ្ជកនៅក្នុងមេរៀនទី25អូខេបាទអ្នកនមុននឹងសិក្សាមេរៀនទី25នេះខ្ញុំនឹងបង្ហាញអំពីវគ្គបណ្ដំបណ្ដាលមកទីផ្សាយគឺចាប់ដើមពីថ្ងៃច័ន្ទដល់ថ្ងៃសបបាទយើងរៀននៅម៉ោង7ដល់18ល្ងាចអូខេយើងអាចសិក្សានៅទីតាំងដែលផ្ទាល់និងសិក្សាមកគឺផ្សាយតាមអនឡាញណាបាទអ្នកន អឺនិជំមិតកានៅក្នុងការសិក្សាវិជ្ជាករគឺយើងសិក្សាវិជ្ជាករនៅក្នុងតម្រងទី1គឺបាទលក្ខណ្ឌប្រសិនបាទនេះពាក្យប្រសិនបាទនេះពាក្យប្រសិនបាទក្នុងភាសាជប៉ុនតែគេធ្វើយ៉ាងម៉េចដើម្បីឲ្យខ្លាយទៅជាអត្ថន័យទៅពាក្យប្រសិនបាទទី2គឺយើងសិក្សាអំពីតម្រងជាកលក្ខបាទនៃពាក្យថានៅពេលឬក៏បន្ទាប់ពីទី3គឺយើងសិក្សាអំពីបាទតម្រងទូបី បាទជាកកអីទេទោះបីជាមានលុយក៏អត់ធ្វើអីដែរតាអូខេបែបហ្នឹងទី4គឺសិក្សាអំពីតម្រងបាទពាក្យថាមូស៊ីប្រែថាប៉ះសិនបាទនិងអ៊ីក្រាបាទមិនមែនផែថាអឺតម្លៃប្រមាណទីទេគឺប្រែថាទូបីជាអូខេតោះតទៀតបាទចំណុចទី5ចុងក្រោយគេគឺសិក្សាអំពីនាមបោកជាមួយនឹងកបាទនាមហ្នឹងគឺជានាមរងអង្គើហើយគេប្រៅបរិវาสព្ទកវិញចំនួនហ៎ ធម្មតាកគេប្រើតែជាមួយនឹងគុណនាមគុណនាមទេបងប្អូនតែពេលនេះគេប្រើកវិញតើហេតុអីបានជាគេប្រើកឥឡូវយើងសិក្សាលម្អិតក្នុងមេរៀនអូខេទីមួយគឺយើងសិក្សាអំពីទម្រង់លក្ខខណ្ឌប្រសិនបើសិនណាឬក៏ពាក្យហ្នឹងថាប្រែថាបាឥឡូវគេយកអីធ្វើអីបានចេញទម្រង់ហ្នឹងឥឡូវយើងមើលទីមួយគឺយើងមើលដំណนาะភ្ជាប់របស់វាគេយកទម្រង់អតីតកាលធម្មតាបូកជាមួយនឹងរកណាទម្រង់អតីតកាលធម្មតាបូកជាមួយនឹងរក អត្តន័យរបស់វាគឺប្រែថាប្រសិនបើឬក៏បាតោះអត្តន័យរបស់វាគេប្រើក្នុងលក្ខខណ្ឌអ្វីបើតម្រងនេះគេប្រើនៅពេលដែលអ្នកនិញ័យចង់បង្ហាញអំពីកម្រិតក្នុងស្ថានភាពណាមួយឬស្កលសម្ណើរបស់ខ្លួនជាជាដើមមានថានៅពេលដែលយើងប្រើតម្រងនឹងគឺគេចង់ចង់ចង់ប្រាប់ថាយើងចង់ប្រាប់ថាកម្រិតរបស់យើងគឺអញ្ចឹងនៅក្នុងស្ថានភាពហ្នឹងអូខេតើឥឡូវយើងមើលបាទ អញ្ចឹងមុនតែយើងចាប់ផ្ដើមសិក្សាស៊ីជប្រើខ្ញុំចង់សួរអ្នកទាំងអស់គ្នាថាតើអ្វីជាតម្រងធម្មតាណាបាទហើយតើតម្រងធម្មតាតើតម្រងអតីតកាលធម្មតានឹងមានអ្វីខ្លាតើនេះតោះឥឡូវខ្ញុំឆ្លើយសំណួរឲ្យអ្វីជាតម្រងអតីតកាលធម្មតាតម្រងអតីតកាលធម្មតាគឺជាតម្រងដែលគេបំបែកតម្រងធម្មតាណា២តម្រងគូសំតើនេះបាទហើយតើតម្រងអតីតកាលធម្មតានេះ មានអ្វីខ្លះតម្រងអតីតកាលធម្មតាគឺមានអីគេទៅគឺវាមានកិយាសព្ទនាមគុណនាមអូខេអញ្ចឹងខ្ញុំនៅបង្ហាញមួយមួយណាបាទអញ្ចឹងតម្រងអតីតកាលធម្មតាជាទូតទៅក្នុងភាសាជប៉ុនគឺវាមានតម្រងអតីតបាទមិនមែនអតីតកាលនិងអតីតកាលប៉ុន្តែកន្លែងនេះយើងសិក្សាស៊ីជ្រម្រើតែតម្រងអតីតកាលធម្មតាទេ នេះសាតែតរៈគេបោកជាមួយតម្រាត់អតីតកាលធម្មតាណាអញ្ចឹងអូខេតម្រងអតីតកាលអញ្ចឹងវាមានតម្រងស្របនិងតម្រងប៉ដេផ្សេងឥឡូវយើងមើលពាក្យសិនដើម្បីដើម្បីធ្វើការឧទាហរណ៍ពីម្រើបាទអញ្ចឹងតម្រងអតីតកាលធម្មតាវាមានតម្រងបតៈខេនិងប៉ដេផ្សេងនៅក្នុងតៈតៈខេអូខេអញ្ចឹងពាក្យដែលខ្ញុំយកមកធ្វើការឧទាហរណ៍គឺពាក្យអីមួយទៅ ਨੇ ជាកកកិយាសពកិយាសពគឺជាកិយាសពតម្រងគូសសំណនេះអញ្ចឹងនៅពេលដែលយើងបដូរទៅទៅជាតម្រងបាទអតីតកាលវាមានស្របនៅបរិស័តឥឡូវយើងមើលស្របរបស់វាអញ្ចឹងខៃម៉ាស់ទៅជាខត្តអូខេបាទអញ្ចឹងខត្តនៅពេលដែលយើងបដូរទៅជាបរិស័តគឺខវណកតអូខេអញ្ចឹងមួយទៀតគឺតកតងជាមួយនឹងតម្រងបាទគុណនាមអ៊ី ដែលជាគុណនាមអីធម្មតាអញ្ចឹងពាក្យដែលឧទាហរណ៍នេះគឺ oi she this oi she this គឺជាតម្រងបាទគុណនាមអីគួសឥឡូវយើងបដូរទៅជាតម្រងធម្មតាវិញបកអតីតកាលធម្មតាវាទៅជា oi sikat ហើយនៅពេលដែលយើងប៉ះ design នៅក្នុងតម្រងបាទអតីតកាលធម្មតានេះគឺយើងវាទៅជា oi see គឺនកកកតា មួយទៀតគឺចំក្រោយគេគឺគុណនិមណៈបាទទម្រងធម្មតាអានេះគេយកឧទាហរណ៍ថាពាក្យខន្តានេះគឺជាគុណនិមគេយកទម្រងកុសលមកនេះអញ្ចឹងនៅពេលដែលវាបដូរទៅជាទម្រងអតីតកាលបាទធម្មតាធ្វើម៉េចទៅអញ្ចឹងគឺវាទៅជាខੰបាទខន្តានកតបាទនៅពេលបកប្រែគឺខន្តានចនកកតអូខេអញ្ចឹងយើងនឹងសិក្សាបាទនៅក្នុងទម្រងបាទ ប្រាកដទៅជាមួយនឹងតម្រងមិនមែនអតិថិការធម្មតានេះគឺវាអត់ប្រែប្រួនទេអ្នកនរខ្ញុំអត់ប្រាទៅនឹងបិទចោលមកអូខេចឹងយើងបោកជាមួយនឹងតរៈមកណាអ្នកនរនេះប្រវាយវាតខេហើយយើងបោកមួយតរៈមកនៅពេលដែលយើងបោកមួយតរៈតរៈតរៈអញ្ចឹងគឺវាមានអត្ថន័យថាប្រសិនបើឬក៏បាឥឡូវយើងមើលឧទាហរណ៍ប្រយោគឧទាហរណ៍ដើម្បីយល់អំពីតម្រងនេះតែម្ដងអូខេចាំមើលណាឧទាហរណ៍ដកទី1 kita okane ne okane ga attara ne pasan ba, ba ba, minloi, shimasu, gom, Tate, tipe, ba, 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 ba min loi ឃើញហិរីយ៉ូកូស៊ីម៉ាស ne និងធ្វើដំណើរកំកសានឃើញអត់តាទីឧទាហរ៍ទី2បាទជីកាំង গা ណាតារ៉ាទេរិប៊ីអូមិនម៉ាសេនបើគេថាមិនទៅប៉ះសិនបើមិនមានពេលទេគឺនឹងມັນមើលទ ੁਰ ទុះទេ បាទឧទាហរណ៍ទី3យសឹកកតារាណាយសឹកកតារាគឺមកពីយសុយណាទាំងអស់គ្នាគូសពគឺយសុយបាយសឹកកតារាបាសកងអុកខៃតៃឌីសមកទៀតហើយប៉សិនបាថោកណាប៉សិនបាថោកប៉សិនបាថោងប៉សិនបាតម្លៃថោកចឹងណាបាទគឺចង់ទិញកុំព្យូទ័រមួយណាឧទាហរណ៍ទី4ហិមៈហិមៈហិមៈ Himad datara himad datara neng mopi imas ne imas right? ne kư mi nei tha kīkunaniem na ba châng vi ta ye himad himad datara ba himad datara tesudate kudasae ne eta pasam ba tumne ne san tumne som chuoy khom phong okey chamnat 5 itenki datara 散歩しませんかせんかね散歩しませんかនេះគឺជាតម្រងអីគេទាំងអស់គ្នាមកសេងកណាតម្រងបួលគេថាម៉េចប៉ះសិនបាលអាកាសធាតុល្អណែតើទៅធ្វើដំណើឬក៏តើទៅដើរកំសាន្តចិត្តចិត្តផ្ទះជាមួយគ្នាទេឬអូខេគឺបែបហ្នឹងដែរទាំងអស់គ្នា ហើយយើងចូលដល់ទី2តម្រងទី2គឺតម្រងជាក់លាក់នៃពាក្យនៅពេលឬក៏បន្តពីមានថានៅពេលឬបន្តពីហ្នឹងតម្រងស្ថានភាពហ្នឹងគឺវាជាក់លាក់គឺអត់អាចប្រែប្រួលបានទេឥឡូវយើងមើលដំណរភ្ជាប់របស់វាគឺយកបកិយាសពតខេឃើញទេបងប្អូនតខេមានន័យថាជាតម្រងធម្មតារបស់កិរិយាសពតម្រងធម្មតាកិរិយាសពយើងដឹងហើយមានមែនមិនមានគេខ្លះមានកិរិយាសពមានគុណនាមមានមាននាមអញ្ចឹងក្នុងនេះគឺយកតែបាទកិរិយាសពតទេ ជាសັບតៈខេបូកជាមួយនឹងរៈទេអត្ថន័យរបស់វាគឺមានន័យថានៅពេលឬក៏បន្ទាប់ពីអូខេបងប្អូនគ្នាលើយើងមើលបាទនិយមន័យរបស់វាបាទគេប្រើវាក្នុងក្រទិស័ព្ទណាណាគេប្រើវាប្រយោគនេះគេប្រើសម្រាប់បង្ហាញអំពីសកម្មភាពជាក់លាក់ដែលនឹងណាបានដែលនឹងត្រូវបានគេធ្វើឬក៏ស្ថានភាពច្បាស់លាស់នឹងត្រូវការ នៅពេលដែលមានបញ្ហាឬកោសកម្មភាពឬកុភិវៈដែលដែលប្រកបប្រជាកើតឡើងនៅពេលអនាគតហើយត្រូវបានបញ្ចប់សັບគ្រប់ឬក៏បានសម្រេចដោយជោគជ័យបាទនិយាយសង្ខេបមកទៅអត្តន័យរបស់គេប្រើនេះគឺនៅពេលដែលស្ថានភាពនោះវាកើតឡើងហើយហើយយើងនឹងបញ្ចប់របស់យើងនឹងបញ្ចប់វានឹងសັບគ្រប់ហ្មងអាហ្នឹងគឺឆន្ទៈនៃការបញ្ចប់របស់វាឥឡូវយើងមើលឧទាហរណ៍ជាស្ដែង គេថាឧទរទី1 you gi ni natara ね de ka kemasho បាទគេថាម៉េចទៅគេថាប្រសិនបើដល់ម៉ោង10គ្នាត់បាទតោះចេញទៅក្រៅណាប្រសិនបើដល់ម៉ោង10ឯងគឺគាត់ត្រូវចេញទៅហ្មងបាទលក្ខខណ្ឌរបស់គាត់នឹងគឺអញ្ចឹងលក្ខខណ្ឌរបស់គាត់នឹងគឺអញ្ចឹងហ្មងតើនេះតទៀតទី2 utchi e tarā មិនសឺគឺ ឆាវ៉ាអូអាប៊ីម៉ាសក៏ថាមកប្រសិនបាទនេះប្រសិនបាទត្រឡប់តរតផ្ទះនេះប្រសិនបាទត្រឡប់តរផ្ទះបាទនិងងូតទឹកភ្លាមនេះសិង្គូរនេះភ្លាមអូខេគឺគឺគឺឆន្ទៈរបស់គាត់ត្រផ្ទះភ្លាមគឺងូតទឹកហ្មងអូខេក្រោយនឹងតោះអញ្ចឹងបើយើងសិក្សាចំណុចទី3គឺទម្រង់ទូបីជាកោដហើយណាទូបីជាកោដហើយឥឡូវ ណោភ្ជាប់ទូបីជាកដាញ់គឺគឺយកតម្រងតេខេតេខេនេះគឺ verb តេនឹងឯងហើយគុណនាមអ៊ីហ្នឹងគឺប្រកបជាឲ្យយើងគុណនាមអ៊ីយើងគុណនាមណាក់បាទយកនាមហើយយើងដាក់ដេដេនេះនាមដេនេះគឺមានថា deso ប ндай រិសាសវាជាតម្រងធម្មតាគេលុប deso វាដាក់ដាក់តេសេអរគុណឥឡូវយើងមើលអអ្វីដាច់ស្តែងគឺគុណនាមអ៊ីនេះជាទូទៅមានអ៊ីនៅពីក្រោយអ្នកនរនេះពាក្យអញ្ចឹងយើងលុបអ៊ីនេះចោលហើយយើងដាក់ទៅជាគឺគឺតេ โอเคអញ្ចឹងយើងមើលគុណនាមណាក់វិញគុណនាមគឺមានណាក់នៅនៅនៅពីក្រោយនាមហ្នឹងគុណនាមហ្នឹងអញ្ចឹងយើងលុបណាក់នឹងចោលយើងដាក់ទៅជាទេវិញអូខេអូខេទាំងអស់ហ្នឹងគឺយើងបោកជាមួយនឹងមកនេះបោកជាមួយនឹងមកហើយវាមានអត្ថន័យថាទោះបីជាកកដែរឥឡូវយើងមើលអត្ថន័យអត្ថន័យរបស់វាគេប្រែតម្រងនេះក្នុងប្រតិទិនសាសនាណាគេប្រើប្រយោគនេះគឺសម្រាប់បង្ហាញអំពីលក្ខខណ្ឌបញ្ច្រាស់គ្នាមានន័យថា បញ្ជ <tôiertime> ាក់ពីលក្ខណៈធម្មជាតិឥឡូវយើងមើលឧទាហរណ៍បាទអូខេយើងមើលឧទាហរណ៍ណាគេថាအမေဂါဖုဒ်တေမော့誒စန်တကူရှိရှိမာឯងមើលនេះទូបីជាណាពេលតែជាទូបីជាបាទធ្លាក់ភ្លៀងក៏ដែរបាទក៏នៅតែបောက် khaw បောက် khaw អាセンတကူရှိមិនគឺបောက် khaw ណាបောက်ស្មីពက်បောက် khaw โอเคអញ្ចឹងមានយ៉ាងម៉េចអោកគ្នាឲ្យតែមានមេឃភ្លៀងគឺវាពិចារណាអញ្ចឹងឲ្យតែមានមេឃភ្លៀងគេអត់បោកខាអានេះពូកហៅអត់ស្ងួតតែអត់ទេលក្ខខណ្ឌនេះគេថាទូបីជីមានភ្លៀងក៏ដោយក៏នៅតែបោកខាអាដែរឃើញទេតឧទាហរណ៍ទី2គេថាយៈសឹគឹតទេម៉ោយៈសឹមកវាយៈសឿណែយៈសឹគឹតទេម៉ោวัตตาชีวะបាគ្រុពឫយោកូកាគីរ៉ៃដែរកថាម៉េចទូបីជីថោក៏ដោយ แหน่ទូបីជាថោបក្ដោយក៏ខ្ញុំមិនពេញចិត្តឬក៏មិនចូចិត្តแหน่ធ្វើដំណើរកសានជីក្រមដែរយល់អត់ជីទូទៅដំណើរកសានជីក្រមយើងនឹងស្គ្រាប់ឯងគឺវាថោបតែគាត់គាត់ណាទូបីជាអាថោបនឹងក្ដោយតែកសាននឹងគឺថោបក្ដោយគាត់គាត់អត់ចូចិត្តដែរដែរជីក្រមដែរអូខេទី3 Ben Ridemo Pascong O ជីខោ Skyma Sen แหน่ អរម៉ៃទូបីជាទូបីជាវាស្រួលកដ ாய் ស្រួលកដ ாய் ក៏គាត់មិនប្រើអាសុំទោសបាទក៏គាត់មិនប្រើ computer ដែរពួកយើងមើល computer វាស្រួលមែនអត់កាលណាប្រើ computer វាស្រួលតែទូជាស្រួលកដ ாய் ក៏គាត់អាចប្រើ computer ដែរវាបញ្ច្រាស់អញ្ចឹងបាទ Nichi Yubi Demo 働きますកាថាម៉ៃទូបីជាថ្ងៃអាទិត្យក៏ដែរក៏ ព្រឹកកាដែរអញ្ចឹងមានតែមកជិទជិទទៅថ្ងៃទឹកពូយើងស្មេអ្ហ្នយិងគាត់ថាទោះជាថ្ងៃទឹកក៏គាត់ធ្វើកាដែរវាប្រចាំអញ្ចឹងលក្ខខណ្ឌហ្នឹងតោះបាទឥឡូវយើងសិក្សាពីចំណុចទី4គឺសិក្សាអំពីពាក្យម៉ូស៊ីនិងបាទនេះគឺរអ៊ីក្រាមមិនតម្លៃទេណាបងប្អូនអញ្ចឹងយើងបានសិក្សាអំពីពាក្យម៉ូស៊ីសិក្សាអំពីពាក្យប៉សិនបើឬក៏បើហើយទោះបីជាក៏ដែរយើងបានសិក្សាគឺយកតម្រងបាទតារ៉ា ដើម្បីយកទៅធ្វើពាក្យថាប្រសិនបើហើយគេយកពាក្យបាទិមុកពីក្រោយបើវាយវិទេមុកក្រោយដើម្បីឲ្យខ្លាំងទៅបីជាតែនៅក្នុងនេះគឺវាមានពាក្យរបស់វាតែម្ដងពាក្យរបស់វាគឺម៉ូស៊ីគឺប្រែតែប្រសិនបើអ៊ីគ ੁਰ ាក៏ប្រែថាទៅបីជាប៉ុន្តែយើងនឹងណําមើថាពាក្យម៉ូស៊ីគឺនៅដើមប្រយោគហើយគឺតំបោកជាមួយនឹងតំរងតាខេបាទតំរងតាខេហៃតារ៉ានៅពីក្រោយ ឥញ៉ឹងដូចគ្នាតដាលលឹងទាំងអស់គ្នាតែពុតយើងបម្លែងដាក់មោស៊ីនេះគឺប្រយោគនេះគឺប្រែថាប៉សិនបើដែរតែគេដាក់មោស៊ីគឺចង់បញ្ជាក់ថាគេចង់បញ្ជាក់ថាអាប្រយោគនេះគឺមានន័យថាជិះទម្រងលក្ខណ្ឌតែម្ដងមកគេបញ្ជាក់ចឹងទេអត្តន័យតដាលលេងទាំងអស់គ្នាបាទអ៊ីកូរ៉ានេះអ៊ីកូរ៉ានេះអញ្ចឹងពាក្យអ៊ីកូរ៉ានេះគឺទូបីជាយ៉ាងណាក៏ដោយព្រោះតែអ៊ីកូរ៉ានេះនៅពេលដែលគេដាក់គឺដាក់នៅដើមប្រយោគតដាលហើយគឺនៅពេលដែលគេដាក់គឺមានដេមកតេមកតេមកនៅពីក្រោយ អ៊ីចឹងយ៉ាងបងខ្ញុំដាក់អ៊ីគឺរានគូគីនឹងដែរថាប្រយោគនឹងគឺទូទៅជាយ៉ាងណាក៏ដែរប៉ុន្តែអឺការនិយាយដើម្បីឲ្យគេបច្ចៈចង់បច្ចៈថាហ្នឹងគឺប្រយោគនឹងគឺមានតែចាប់បច្ចៈបច្ចៈបច្ចៈលក្ខាន់ធម្មជាតិអ៊ីចឹងគឺដាក់គឺអ៊ីគឺបាទអ៊ីគឺដាក់តែម្ដងអញ្ចឹងប្រយោគនឹងដាក់ក៏បានមិនដាក់ក៏បានណែអត់អីទេគ្មានអតតគ្មានអីទេគ្រាន់តែគេចង់បច្ចៈថាប្រយោគនឹងគឺប្រយោគអានេះគឺប្រយោគលក្ខាន់ហើយអានេះគឺជាប្រយោគអឺបច្ចៈ លក្ខណៈធម្មជាតិឥឡូវយើងមើលឧទាហរណ៍គេថាវិញ모시បាទអ៊ីឈីអូគូអេនអត្តារ៉ាអ៊ីដូអ៊ីដុនអ่ะຄຸນິໂອរីໂຍໂກຊິໄຕですកថាម៉េចប្រសិនបាទឃើញទេប្រសិនបាទឃើញដាក់មកប្រសិនបាទទេមកប្រសិនបាទមានលុយណែម៉ាលៀនយេនណែម៉ាលៀនយេនបាទខ្ញុំនឹងចង់ ແລະខ្ញុំនឹងចង់ធ្វើដំណើរកំសាន្តទៅប្រទេសផ្សេងផ្សេងអូខេតទៅទៀតឧទាហរណ៍ទី2អ៊ីខឹរ៉ាខ okay, ັ້ງខាអេតេម៉ោវាការីម៉ាសែនគាត់ថាម៉េចទូបីជានេអ៊ីខឹរ៉ានេះទូបីជាបាទបាទអីគេទូបីជាគិតយ៉ាងណាក៏ដោយណាទូបីជាចិត្តគិតយ៉ាងណាក៏ដោយខាងគេមកហ្នឹងអានេះមកវាខាងគេមក khang kể rừng nâng cư khang kể tệ nâng cư mình là kết nế tụ bây chỉ kết dạng nà cậu đáy và mo... gà đi mà xên có mấn mần dù là đài bà ưu thó thì bày Ikura cư đà thạ cạ cự thá tụ bây chỉ bà thạ cạ cự nế cư thạ lây nế mọc bị thạ cây nế thạ cạ cự tụ bây chỉ thạ cậu đáy có tính này โอเคអញ្ចឹងចាប់ប៉ុណ្្នឹងឯងតកទៅជាមួយចំណាត់ទី5គឺនាមបោកជាមួយនឹងកពួកយើងដឹងស្រាប់វិញនាមគឺទូទៅគេបោកជាមួយនឹងគុណនាមមិនអត់កសំទោកនេះគេបោកជាមួយគុណនាមប៉ុន្តែកន្លែងនេះគេបោកជាមួយនាមហេតុអីទៅឥឡូវយើងមើលអ្ហាបាទរបៀបចំណามរបស់វាហេតុអីបានគេប្រើវាជារបៀបចំណามរបស់វាហេតុមិនគេប្រើជាមួយករបៀបចំណามរបស់វាបើសិនបាននៅពីក្រោយអនុពយោគអនុពយោគមានន័យថាបាទកម្មបតហ្នឹងដែលមានពាក្យតារា តិមកតគិតោម៉ឯនិបាទបាទនៅពីក្រោយណាបាទអាហ្នឹងគេហៅថានៅពីក្រោយអូខេអញ្ចឹងមានន័យថាវាជាអ្នករងអំពើឯងជាបនុបធានឯងណាវាជាជាអ្នករងអំពើវាជាអនុបធានឯងណាជារងអំពើឧបអនុបធានឯងពួកអីកាលណាគេប្រើនេះពីក្រោយគឺហ្វត្តជាអនុបធានឯងអញ្ចឹងគេបដូគេគេប្រើជាមួយនឹងទម្រងបបរិវาสព្ទកវិញ បានអឺជញ្ជួយមើលឧទាហរណ៍បានបានយល់អេអេឈីបាទ1កែតូមូតតជីកាគឺឬម៉ាសំតោះបាទតូមូតតជីកាគឺឬម៉ែនេះបាទហេអោសូជីស៊ីមាសតែយ៉ាងពូយើងឃើញពាក្យអានេះអាប់បាទជញ្ជួយនៅពេលដែលពាក្យអានេះនេះមីនីខានេះគឺជាអនុប្រយោគហើយមានថាម៉េចមុនពេលហ៎មុនពេលមុតភៈមកខ្ញុំសំអាត បន្ទប់ណាខ្ញុំសម្អាតបន្ទប់មុនពេលមិត្តភ័ក្ដិខ្ញុំមកខ្ញុំសម្អាតបន្ទប់អញ្ចឹងមានន័យថាអាមិត្តភ័ក្ដិនេះគឺអត់តោះដល់មែនណັ້ນអញ្ចឹងមានន័យថាវាអត់តោះដល់លើវាជាអនុពយោគហើយខ្ញុំសម្អាតបន្ទប់គឺជាប្រធានពយោគណាបាទអញ្ចឹងគេប្រើអីគេកកប្រើកអ៊ីនោះអ្នកនរទាំងអស់នេះបើបើសិនតែអ្នកអាចចង់ងាយចាំថាប្រើកនឹងអ្នកនរទាំងអស់អាចតែឃើញពាក្យនេះ និកពាកម៉ែឯនេះគេហ្នឹងដាក់ពាកម៉ែឯពាកតរៈពាកទេម៉ុកពាកតុក្គវិតតោពាកម៉ែឯនេះនេះវីដេអូនេះអ្នកអស់ដាក់កន្លែងនេះគឺដាក់កទៅប្រើហើយអូខេតោះស៊ឺម៉ាកាស៊ឺម៉ាកាបិយោគីណោតុក្គគេថានៅពេលដែលនៅពេលដែលបាទប្រពន្ធខ្ញុំមានជំងឺខៃឆាអូយ៉ាសមីម៉ាសបាទខ្ញុំនឹងសម្រាប់ពីក្រុម ពីក្រុមហ៊ុនបាទចំណុចទី3តូមូតាជីកាយ៉ាគ្យូសូគូណូជីកាំងនេះខោណាកតារ៉ាដូចស្មស្កបាក់គេថាម៉េចទៅប្រសិនបាទបាទប្រសិនបាទមិតភៈមិនមកតាមម៉ោងសន្យាឃើញតាមម៉ោងសន្យាតើអ្នកធ្វើដូចដូចមិនដាច់អូខេ ហើយអញ្ចឹងអ្នកដែលសារនេះមានពាក្យតុគីយើងដាក់កាយហើយនេះគឺមានតារាគឺយើងដាក់កាយបងប្អូនបាទអញ្ចឹងប្រយោគនេះគឺចប់ប៉ុណ្ណឹងអ្នកទាំងអស់គ្នាបើមានចំណងចងក្រោយណាអ្នកទាំងអស់គ្នាអាចបាឆាតសួរតាមលេខទូរស័ព្ទនេះតាម Telegram អ្នកទាំងអស់គ្នាឬក៏អ្នកទាំងអស់គ្នាចង់សិក្សារៀនទៅប្រទេសជប៉ុនអ្នកទាំងអស់គ្នាក៏អាចទាក់ទងជាមួយនឹងเพจនេះបានដែរបាទសូមអរគុណចំពោះការទស្សនាវីដេអូ